យើងភ្ជាប់ទូរស័ព្ទទៅខាងខេត្តកំពង់ចាមក្រុមការងាររបស់យើងគឺលោកហៀងថាចដើម្បីធ្វើសក្តីរាយការណ៍តាក់ទងទៅនឹងត្រីប្រហុកវិញនៅខេត្តកំពង់ចាមមកជម្រាបសួរលោកហៀងថាចចា៎លោកហៀងថាចជម្រាបសួរចាបាទសូមជម្រាបសួរលោកប្រាំសូមគោរពតបប្រជុំទីបាទអត់ជម្រាបសួរនាងខ្ញុំខ្ជិលនិយាយជាមួយចាលោកហៀងថាចនាងខ្ញុំចង់សួរតាក់ទងមួយរឿងត្រីប្រហុកឯនៅឯកំពង់ចាមហ្នឹងយ៉ាងម៉េចដែរបងប្អូនប្រជាពលរដ្ឋទៅធ្វើច្រើនទេចាបាទគឺថានៅតាមតងទន្លេមេគង្គនៅលើទឹកដីខេត្តកំពង់ចាមក្នុងរយៈពេលប្រហែលថ្ងៃគឺថាបងប្អូនប្រជាពលរដ្ឋទាំងច្រើនគឺថាបាននាំគ្នាធ្វើដំណើរទៅកាន់ទីតាំងមួយចំនួនដូចជានៅចំណុចភូមិមហាខ្ញុំក្នុងស្រុកបាត់ទិនចាមាត់ទន្លេក្រុងកំពង់ចាមហើយក៏ដូចនៅចំណុចជៀនជ្រៃនៅក្នុងស្រុកភូមិជៀនជាដើមគឺថាបាននាំគ្នាសម្រុកទៅទិញត្រីដែលជាពិសេសគឺថាជាប្រភេទត្រីនេះដើម្បីយ៉ាងមកទៅជាប្រហុកប្រហុកជាដើមហើយបញ្ញមត្រីរៀលចាបាទបាទលោកថាប៉ុន្តែត្រីនៅកំពង់ចាមតំបន់ណាខ្លះដែលត្រូវរៀងច្រើនហ្នឹងចាអឺតាមដូចតែមកទីត្រង់គឺថានៅចំណុចភូមិមហាខ្ញុំតប្រកទិនទៅមុខក្រុងកំពង់ចាមហ្នឹងវត្តលេហើយនឹងនៅជាត្រីហើយចាទៅនឹងដែរថាលោកអង្គរិនដែលជាមានខណ្ឌរដ្ឋបាលជលផលនៃមន្ទីរកាត់កម្មជលផលនឹងនេសាទខេត្តកំពង់ចាមគាត់បានជាតាមទូសាសថាលោកក៏បានអំពាវនាវឲ្យបងប្អូនជាបរិវត្តទាំងអស់ដែលរស់នៅក្នុងខេត្តកំពង់ចាមក៏ដោយបងប្អូនទាំងទាំងទៀតដែលរស់នៅតាមដងទន្លេហ្នឹងឲ្យដូចថ្ងៃមិញជាក់ស្ដែងខ្ញុំចង់បានទៅគឺថាមានអ្នកខាងស្រុកអូរាំងអូវស្រុកពេលមុតនៅខាងខេត្តកំពង់ភ្លុំហើយក៏ដូចនៅតាមបណ្ដាស្រុកមួយចំនួនក្នុងខេត្តកំពង់ចាមថាបាននាំគ្នាទៅទិញត្រីសម្រាប់ធ្វើប្រហុកអោបអបានទៅគគ្នាហើយលោកបានជឿគេឲ្យបងប្អូនជីវរតនេះគឺថាប្រញាប់ប្រញាប់ទិញត្រីនេះគឺថាចន្លោះពីថ្ងៃទី6ទៅថ្ងៃទី16មករាឆ្នាំ2017គឺថាដោយសារតែចន្លោះពេលនេះគឺថាត្រីអាចត្រូវនឹងមានចំនួនច្រើនជាងថ្ងៃធម្មតាបាទចាហើយ1គីឡូប្រហែលដែរលោកយើងថាចានៅពេលនេះចាបាទថាតម្លៃខ្ញុំបានដាក់ទួទាំងឈ្មោះកដាទាំងអ្នកទិញយកទៅប្រើផ្ទាល់ហ្នឹងថា1គីឡូតម្លៃ2400រៀលទៅដល់2600រៀលហើយសម្រាប់ត្រីក្រុមណែស្នាមមើលទៅគឺថាដូចនៅក្នុងជាមហ្នឹងប្រហែលប៉ុនមេដៃឯងហើយខ្លះទៅធំគេថាតម្លៃជាង5000រៀលហើយនេះជាតម្លៃដែលលក់នៅកន្លែងមាត់ទឹកនេះតាមដងហើយបើសិនបើបាត់ត្រីដែលខុសផងហើយឈ្មោះទិញយកទៅលក់តនៅតាមទីផ្សារថាមានតម្លៃទឹកទីតម្លៃដើមតែថាផ្សាយការតផ្សាយទៅហើយសូមបញ្ជាក់ថាប្រើទីត្រីទាំងនេះសម្រាប់ធ្វើជាបោះគឺសម្រាប់ទៅស្បាលពវៀនអីហ្នឹងដែរវះចាញ់កាត់កតុយហ្នឹងគឺថាគេអាចយកហុយទៅធ្វើជាអត់ហើយតោះធ្វើជាជីកសកម្មបានយ៉ាងល្អផងដែរហើយយ៉ាងណាក៏ដោយគឺយើងបានដាក់ទួលនៅអង្គការបងប្អូនជីវរតក៏ដូចខាងឈ្មោះកដាលសូមសូមចែកចែកជួយដាក់លេខដល់បងប្អូនចាបងដូចមិនដូចឆ្នាំនេះណាបាទឆ្នាំមិនហ្នឹងបើឆ្នាំបានដែរមកមាញ់ទៅមកតោនទៅ5គីឡូ3គីឡូបាក់បាំបាក់សំឆ្នាំហ្នឹងសត្វទៅដែរមិនមែនណាបានត្រីនឹងវាអាអ៊ុនអាអេអាអ៊ុនទឹកភ្លៀងអញ្ចឹងហ៎ត្រីហ្នឹងយើងទិញយកទៅធ្វើប្រហុកនឹងធ្វើផ្អកហើយក្បាលនឹងអាចត្រីពីដើមយើងយកទៅយកខ្លាញ់យកអីចឹងទៅយើងយកទៅលាបកស៊ូឬក៏យកទៅធ្វើទឹកត្រីចឹងទៅដល់ឥឡូវនេះខ្ញុំយកទៅធ្វើជីដើម្បីជាជីធម្មជាតិសម្រាប់ស្រោចម្រេចអូស្រោចម្រេចបានទេបងបាទស្រោចម្រេចនឹងក្រូចយើងល្អសូត្រអានេះទៀតធម្មតាណាស់ចឹងជីចឹងបានច្រើនមុខតាចាហើយចំណេញថាថាចំណេញមែនតើក៏រឿងនៅថ្លៃដែរ2004ទៅ2006ដូចនៅរឿងថ្លៃដែរប៉ិនចេះលោកហៀងថាឃើញបងប្អូនប្រជាពលរដ្ឋយើងទៅធ្វើត្រីប្រហុកហ្នឹងច្រើនអត់ដោយសពមួយដងអត់សពប្រៀបធៀបមួយឆ្នាំមុនវិញគណៈពេលនេះគាត់ថាច្រើនគួរសមហើយនៅឬក៏អត់ទាន់សូវមានបងប្អូនប្រជាពលរដ្ឋគាត់ទៅធ្វើទេអាចថារយៈពេលប្រហែលថ្ងៃហ្នឹងគឺថាមានចំនួនកើនឡើងតាំងពីថ្ងៃទី6ទី7រហូតដល់ពេលនេះគឺថាមានការវល់កើនឡើងច្រើនប៉ុន្តែនៅក្នុងនោះលោកមីខាន់កំពុងចាមក៏បានបញ្ជាក់ថាសម្រាប់ឆ្នាំ2017នេះគឺថាចំនួនត្រីហ្នឹងមានការកើនឡើងជាងឆ្នាំមុនបន្តិចដោយសារតែឆ្នាំនេះទឹកទន្លេមេគង្គយើងការឡើងឡើងជាងមុនចាបាទហើយមួយទៀតគឺថាបងប្អូនជីវរតហ្នឹងមានការយល់ដឹងខ្ពស់ពីការបំណងវាប្រើប្រាស់ឧបករណ៍ខុសច្បាប់ដូចទៅតាមដងទន្លេជាដើមនេះហើយជាហេតុផលមួយដែលធ្វើឲ្យសិទ្ធិផលត្រីហ្នឹងមានការកើនឡើងដែរតែយ៉ាងណាក៏ដោយថា
លោកនាយខណ្ឌក៏ដូចជាអៃដាមលុនហៃអបថាគង់ចៅថាតែតែអំពីវិញនៅក្នុងកម្មជីទេទេថាកុំឲ្យបងប្អូនជាពលរដ្ឋជាងនឹងសង្គ្រាមដីព្រៃជាទេថាសង្គ្រាមព្រៃនេះតែជាជំងឺរបស់ព្រៃផងបាទចាត្រូវហើយបើមិនចូលរួមបំផ្លាញអ្នកបន្តិចអ្នកបន្តិចទៅប្រមូលតែមួយពេលហ្នឹងវាខាតយើងពេលថ្ងៃក្រោយអស់ត្រីអស់អីទទួលទានណាទាំងនាំគ្នាទិញពីគេមកអាហ្នឹងយ៉ាប់ហើយស្រុកយើងទៅបោត្រីហងចុងក្រោយយើងទិញពីគេវាបាក់វិញចាអរគុណលោកហៀងថាសម្រាប់សេចក្តីរាយការណ៍ចាអរគុណជម្រាបលាចាបាទសូមអរគុណសូមគោរពទៀតអញ្ចឹងនៅកំពង់ចាមឃើញតែរៀងច្រើនដែរហើយណាប្រហែលថ្ងៃមុននេះក្រុមការងាររបស់យើងនៅភ្នំពេញនេះនៅស្អីមិញស្ពានជីនិកគេបាទស្ពានជីនិកបាទស្ពានជីនិកលោកតារានទៅហើយក្រុមការងាររបស់យើងនេះទៅទៅខាងច្រាំងចម្រេះប៉ុន្តែឥឡូវចាប់ដើមត្រូវកាន់តែច្រើនហើយណាចាប់ដើមត្រូវកាន់ច្រើនប៉ុន្តែថ្លៃនៅចន្លោះត្រឹម2400 2500ដុល្លារទេចាហើយសង្ឃឹមថាទៀតត្រូវកាន់តែខ្លាំងទៅអាចថាចុះថ្លៃទីទួលសម្រាប់បងប្អូនជាកសិករដែលគាត់មកធ្វើថ្ងៃ6ទុកទទួលទានក្នុងឆ្នាំ2017នេះចា